ខ្ញុំមិនស្អីគេហើយសង្ឃឹមថាប្អូនមករៀនជីវិតឡើងវិញអត់ដឹងមិនធ្លាប់គិតឡើយថាអូនមកព្រឹងតែផ្ទះតែវាស្រួលវាមានទាំងហាលមានអីថាតាមតែជូនតែយន្តីឯងជូតស្អាតហើយអត់ដឹងថាប្រឡាក់ដីហើយយន្តីទៅជូតទៅហើយអត់ថាជូតកែទៅទេពេញឡងក្រាស់ដល់ឆ្នាំដល់ក្រុមក្រាស់អាយប៉ប៉អីនិយាយអត់មានមើលខ្ញុំក្នុងផ្លូវល្អខ្លាំងតែបងអានឲ្យជឿតែអាយគេឲ្យជឿតែចឹងហើយទៅផ្ទះហើយទៅរៀនមានហើយទៅស្អីហើយដំណេកឲ្យហៅទៅផ្ទះអីចូលទៅថាអត់ឲ្យនិយាយឈ្មោះហ្នឹងនៅជាមួយខ្ញុំតែខ្ញុំជឿចិត្តនិយាយស្ដាប់បានតែចិត្តឥឡូវយើងគេចិត្តមែនពុះចិត្តឡើយណាមនុស្សស្រីមិនត្រូវអត់ចូលចិត្តមិនខ្ញុំស្អប់កូនហ្នឹងមនុស្សស្រីនិយាយចិត្តតែកូនហ្នឹងអត់ចូលចិត្តតាត់មើលទៅថាបងប្អូនលោកបងប្អូនទៅដល់ទៅណាមិនឲ្យមកដល់ហាសោះខ្លាចចេះសក់នឹងចូលត្រៃស៊ីនោះឲ្យឈ្មោះចន្ទទីឯងចាំមិនដាក់ពូដល់ខ្ញុំចឹងអត់ទេលេបងភ្លាមមិនលាក់លៀមស្រស់ឡើយមកណាហើយមកដល់ហាសោះខ្លាចចេះឆក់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 បងនឹងយ៉ាងឆាឆាឆាពីបងឡើងរំលោយបងបងនេះរត់ឡើងរំលើខ្នងគេទៀតគេគាត់តែជាងមែនហ្នឹងហើយតែដល់ពេលហើយទៅបងនេះ original song ណាគាត់ទៅបងអីញ៉ាក់ថាថាថាណែមួយមានទីក៏បងសុំអូនបាយកូនអីណាំអត់គូនេះតកានអត់ចាំយើងឆាំគូហីអឺគូអញចឹងចឹងមកខ្ញុំសួរបកាត់អត់ចូលខ្ញុំថារីលីនេះហើយជីវិតជីវិតនេះក្រោយហ៎ទៀងក្រោយមិននៅក្រៅឡើងទូចរៀងឡើងទូចច្រឡឹងមែនទេណាបោះមាត់ហ្នឹងអត់ហងតែជើងគាត់ថ្ងៃចោលឆក់ឥឡូវសាលាបដោយជង្គង់មិនយាយអូយអត់ឲ្យតម្លៃបងខ្ញុំសោះចឹងខ្ញុំនឹកថាទៅជួបជាបាលនេះនេះអាយ៉ាអាយ៉ាត្រង់ចឹងបើឯងជឿទេ